ហើយសួងហូតនេះបាននំបញ្ចុកទៀតហើយបញ្ចុកប្រភេទអែមអែមបាទមកហូបអស់ហើយហូតនេះបន្លែអស់ទាំងបន្លែបាទហូបបងចាបាទលុបលុបទៅមកអីមកcúi bằng nghe แชร์ใน YouTube ម្នាក់មួយផងបាទមានហូបឆ្ងាញ់ឆ្ងាញ់ណាបងប្អូនមើលអោះបងបងកំដៅទេThank you.
Yeah. Tôi gặp kèm nhé, dùng nhẹ mùi vào, bye bye.